អត់អត់រំតទេ ខ្ញុំអត់តទេ មិនចឹង ពួកឯងធ្វើតែអញ្ចឹងមួយខ្ញុំអត់វាអត់សមម៉ានដងឯងមួយខ្ញុំហ្នឹងកុំជឿចិត្តធ្វើអញ្ចឹងពេកខ្ញុំអត់ចូលចិត្តហ្មង អត់មានឲ្យតម្លៃគេជាស្រីអីខ្លះខ្ញុំឆ្ងល់ កូនអញស្រីហើយទៅលេងប្រេះផ្ដាស់អីចឹង ហាជុកឃើញរំគេរំចឹងទៅ លេងធម្មតាដូចគេគេចំហៀ ហម ចេះ គេចេះឯង ហើយពេលទៅចំអញ្ចឹង អាចចុះ Michael Jackson វាអញឃើញធ្វើចឹងដែរហ្នឹង អានោះ Michael Jackson ឯងចាប់ហ្នឹង ហើយចាប់សិនហ្នឹង អឺ អត់ត្រូវហ្មងមែនតើ ពូម៉ាមកពីអញស្រឡាញ់ ស្រឡាញ់ក៏ដោយឯងលេងឲ្យស្រួលបួលលើ ឥឡូវចុះបើគាត់ពើងដាក់កូនពូវិញពូមានអារម្មណ៍ម៉េច អើ អត់អត់សមអត់ចូលចិត្តហ្មងមែនតើ តើតើចឹង ណ៎ តែ អញក៏មិនគ្រប់ត្រូលដែរឯងលេងអញ្ចឹង មកបាចឹងមិនព្រមទៅជេរ Michael Jackson អាវាធ្វើអញអញគ្រាន់តែធម្មតាខឹងដែរអា ប៉ាឯងណាថ្ងៃក្រោយបើមានពូម៉ាក់ប៉ាឯងកុំហៅខ្ញុំមក អើយធ្វើម៉េចបើប៉ាមានពួកម៉ាក់តែពីរនាក់ហ្នឹងតាប៉ាទៅណាវាទៅតាមហើយមកហៅវាក៏វាមកដែរ ប៉ាឯងមិនដឹងទេថាពូម៉ាក់ប៉ាឯងមានបំណងអីមកលើខ្ញុំ នងអីវាប៉ាដឹងថាវាតាមស្រឡាញ់កូនឯងហ្នឹងណាប៉ុន្តែតាមចិត្តកូនឯងតើកូនឯងស្រឡាញ់វាក៏ស្រឡាញ់ទៅមិនស្រឡាញ់វាក៏ហីទៅ ឲ្យខ្ញុំស្រឡាញ់មិនប៉ាឲ្យខ្ញុំប៉ុណ្ណឹងទៅស្រឡាញ់មនុស្សចាស់ហើយសំខាន់ពូម៉ាក់ប៉ាឯងទៀតខ្ញុំខ្មាស់គេងាប់អី ហេអានឹងចាស់មែនតែវាមានលុយណា លុយអត់សំខាន់ទេសំខាន់ខ្ញុំមនុស្សអត់អាចទៅយកចាប់បានទេប៉ា ចាប់ស្អីទៀតអានឹងវាមនុស្សម្នាដូចតែយើងដែរវាប៉ុណ្ណាមនុស្សប៉ុណ្ណាអីដែរវាឈ្មោះតាចាប់តា ខ្ញុំមិនដឹងទេប៉ាឯងគិតគូរខ្លួនឯងបើមានខ្ញុំអត់គាត់កុំហៅគាត់មកទៀតខ្ញុំអត់ចូលចិត្តគាត់ អើយអញធ្វើម៉េចទេនេះ ហេពូម៉ាក់បោះពូម៉ាក់ចូលចិត្ត អើយអាមិនបាច់ខំយកចិត្តអញទេវាអត់ស្រឡាញ់ឯងទេ នោះស្រឡាញ់អីសំខាន់លើឪពុកដែរពូម៉ាក់ នេះលើឪពុកអាម៉េច ពូពូមានលុយអញ្ចឹងពូតរក្មេងៗកំមុំកំមុំខ្វះអីគេលើកឲ្យរូបរាងពូប៉ុណ្ណឹងដែរនោះ ទៅរកគេផ្សេងទៅ អូគេផ្សេងអែពូម៉ាក់ណាមួយអញចង់ខ្លាយជាកូនផ្សាយអញចង់ឲ្យឯងនេះខ្លាយជាអ្នកឪក្មេងអញហ៎ ចង់ ពូម៉ាក់ហ្នឹង អើ ចង់ហៅអញឪ ឲ្យចង់ហៅឪឲ្យពកាឲ្យហៅឪអីហៅ ឪ ឪរហូត ឪទៅពួកម៉ាក់ដើមានអី ហៅឪម៉ាក់អញ្ចឹងហ៎ ឪម៉ាក់អញ្ចឹងទៅហើយបើបើបើពួកម៉ាក់នេះបើអញមានកូនស្រីអញលើកឲ្យឲ្យឯងវិញហើយខ្លាយជាកូនផ្សាយអញវិញ ខ្មាស់ទេអា ពូឯងចាប់រកចាប់គ្នាឯងអត់ទេពូឆ្ងល់ដែរ ចេះអញ្ចឹងព្រៀបរលកគេរកចាប់រកព្រៀបរលកបានគេមិនគេយកពុនយកកូនគេបានណា អានេះតើអញគ្មានពេលផឹកមួយឯងអញបញ្ញាប់ទៅរក ទៅសិនហើយពូ ទៅណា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  ធ្វើនោះធ្វើលបងផ្ទះលបងអីនោះទ្វារផ្ទះទ្វារអីនោះ ចង់ធ្វើទីផ្ទះថ្មីពូដោយសារទ្វារផ្ទះប៉ាខ្ញុំហ្នឹងវាដូចវាធ្វើអត់ល្អជាងផ្ទះធ្វើផ្ទះខ្ញុំហ្នឹងណា អូ ដៃយកដៃស្មិតណាល្អធ្វើនេះតោះ អូណែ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 បើចង់រកស្មិតត្រូវហើយក្រុមហ៊ុន Win Heng ដែកស្មិតខ្មែរ ធ្លាប់ឮឈ្មោះតែក្រុមហ៊ុនគាត់ដូចជា13ជា10ឆ្នាំហ្នឹងនេះ អូយឲ្យតអ្នកណាឲ្យក្រុមហ៊ុនគាត់ធ្វើគឺថាពេញចិត្តហ្មង និយាយទៅមិនថាបុរីផ្ទះល្វែងខុនដូអីថាវត្តអារាមឬក៏អាគារអីគាត់ធ្វើទាំងអស់មែនទេពូ ឲ្យតែពាក់ព័ន្ធមួយស្មិត ហ្នឹងហើយ ហើយនៅម្ដុំណា នៅម្ដុំយើងណែចិត្តគួរស្រូវមួយនេះផ្លូវជាតិលេខ2នេះ នៅបុរីពុទ្ធថ្មីគួរតែមួយ បរិយពិភពថ្មីគួរស្រូវមួយផ្លូវជាតិលេខ2 ខណ្ឌ យើងនេះ តកោយើងនេះ ខណ្ឌតកោនោះមកដល់ជីកាត់ជីកាត់ កាត់ហ្នឹងតើ ជីជីមកប៉ូលី5មកឃើញស្ដាំដៃប៉ុណ្ណានៃហ្នឹង ដល់ស្មិតគាត់ល្អហ្មងណា ស្មិតល្អណាស់ ហើយស្គាល់ហើយណា អឺ ស្គាល់ហើយនៅចិត្តហ្នឹងតើ អឺអញ្ចឹងស្ ស្មិត រួល វាមានតាមប្រភេទដែលយើងចង់បានអាស្មិតខ្លះស្មិតអត់មានរំដោះ ស្មិតអត់មានរំដោះស្មោះអត់មើល អត់ទេយើងយើងបើកបិទឲ្យវារំដោះទ្វារយើងអត់ចេញទេអត់មានពួកណាមកដោះទ្វារយើងប្រេះប្រាស់បានទេវាអត់មានរនញ៉ាំឲ្យយើងទៅមូលខ្ចៅដោះ ត្រូវហើយពូ ស្មិតវាមានច្រើនបែបចឹង បាទបាទ ហ្នឹងហើយ ហើយ អាស្មិតខ្លះស្មិតចេះតែធ្វើឲ្យរូបខ្លួនស្មិតចូលដោះ ស្មិតចូលដោះស្មោះ អានោះវាអាចឲ្យពួកពួកចៅវាចូលដោះទ្វារបាន អញ្ចឹងបានគេមិនស្រឡាញ់ តែនៅតែមិនកែខ្លួនឯងតកែ តែនៅ អានឹងចេញ អញ្ចឹងបងអូនខ្ញុំវាអត់យកទេព្រោះឯងនៅអាឡ័យស្មិតរំដោះនៅហ្នឹង មានអាទៀតអាស្មិតខ្លះបើយើងអាពុកម៉ែចង់បានមានអាអាស្មិតចូលដៅទៀត ស្មិតចូលដៅ អាហ្នឹងណែអាហ្នឹងឯងនិយាយមួយអញអីអីនិយាយមួយបុកវាហ្នឹង ទេអញចង់និយាយដាក់ស្មិតមកវាឲ្យវាឲ្យយើងចំគោលដៅដែលយើងស្រឡាញ់អាអត់មកជាគោលដៅយើងចង់បានស្មិតម៉ាក់បែបរចនាបថជាខ្មែរបែបរចនាបថជាបុរាណរចនាបថបែបអីអឺអាស្មិតគោលដៅហើយ បានហ្នឹងហើយតើឥឡូវពូជួយជូនទៅបានទេ ស្គាល់តែស្គាល់គេច្បាស់ណា ក៏ធ្វើដល់តែហ្នឹង អូតោះ ទៅចឹងជួយជូន តោះតោះជូនទៅអញជូនទៅមកមក ខ្ញុំមកជួបគាត់ទៅណា អូយវាគ្មានតែធ្វើអីប៉ានៅហ្នឹងឯងកុំភ័យប៉ាប្រាប់វាហើយហើយ ពូអញ្ចឹងមកដល់ហើយនៅក្រុមហ៊ុនគាត់ហ៎ មកដល់ហើយ ក្រុមហ៊ុន Win Heng រចនាអូក្រុមហ៊ុនដៃស្មិតរបស់គេ អូណូណែ គេស្អាតមែន មើលវាគេអើអញ្ចឹងបានមមឯដៃអញ្ចឹងហ៎ ឃើញទេ អឺ ណាមួយនៅក្រុមហ៊ុនហ្នឹងគេមានរោងចក្រខ្លួនគេផ្ទាល់ទៀត អញ្ចឹងហ៎ គេមានរោងចក្រអូដល់ពេលអញ្ចឹងគេបានន័យថាគេផលិតក្នុងស្រុកយើងធ្វើនៅក្នុងស្រុកយើង ធ្វើនៅស្រុកយើងពូម៉ាក់សំខាន់បំផុតពូម៉ាក់ឲ្យមកផ្ទាល់អញ្ចឹងណាមានតម្លៃពិសេសពីក្រុមហ៊ុនទៀតណា អញ្ចឹងទៀត អូ ល្អណាស់ ចូលក្នុងហ្មងអញ្ចឹង មកមក មើលចឹងថាទៅជួបគេកូន ញៀបសួរ បាទ ញៀបសួរ បងអង្គុយលេងបងអង្គុយលេង ណែពូម៉ាក់ថ្ងៃនេះសំណាងហើយរត់ដងវាឥឡូវជួបលោកនាយកក្រុមហ៊ុនផ្ទាល់ហ្មងអេក្រុមហ៊ុន Win Heng ដៃស្មិត អឺអញ្ចឹងល្អហើយចេះខ្ញុំនឹងចង់ធ្វើទ្វារផ្ទះ បាទបងបាទ អាទ្វារផ្ទះខ្ញុំចាស់ហ្នឹងគេថាដៃស្មិតដៃស្មិនប៉ុន្តែដូចអត់ល្អសោះហើយខាងក្រុមហ៊ុនប្អូនហ្នឹងមានធ្វើអីខ្លះដែរ បាទបងសេវាកម្មខាងបងអូនមានទ្វារចដាបង្អួចបង្កាន់ដៃវេរ៉ង់ដាគ្រប់ម៉ូដហើយយើងផ្ដោតទៅលើក្បាច់ខ្មែរច្រើនហើយក្បាច់អឺរ៉ុបក៏យើងធ្វើដែរគ្រាន់តែយើងមានរចនាប្លង់ចុះវាស់វែងជូនអតិថិជន25ខែក្រុងតែម្ដងបង ហ្នឹងហើយឬសូក្រុមហ៊ុនដូចប្អូនហ្នឹងណាមានច្រើនណាស់តែខ្ញុំវាមិនទុកចិត្តក្រុមហ៊ុនណាមួយបើបានជួបក្រុមហ៊ុនប្អូនអញ្ចឹងដូចជាមានការទុកចិត្តបន្តិច អូបងក៏មកអារម្មណ៍ក្រុមហ៊ុនយើងបានចុះបញ្ជីស្របច្បាប់ពីក្រសួងពាណិជ្ជកម្មហើយយើងឈើជើងមក10ឆ្នាំហើយហើយក៏យើងមានកន្លែងផលិតផ្ទាល់ខ្លួនរោងចក្រផ្ទាល់ខ្លួនហើយមិនត្រឹមតែប៉ុណ្្នឹងទេបងយើងមានការធានារយៈពេល5ឆ្នាំទៀតហើយធានាមិនធានាតែមាត់ទេយើងមានបានធានាបន្ថែមជូនបងមួយទៀតបាទ ខ្ញុំមានចម្ងល់បន្តិចចង់ដឹងថាដែកអ្នកខ្លះថានាំពីប្រទេសនេះនាំពីប្រទេសនោះហើយយើងថាបោះក្រុមហ៊ុនកូនខ្មែរដែកហ្នឹងបោះកូនខ្មែរយើងមែនទែនហ្មងឬយ៉ាងម៉េច បាទបាទបាទលោកពូក្រុមហ៊ុនរបស់កូនខ្មែរយើងពិតប្រាកដតែម្ដងយើងអត់មាននាំចូលពីបរទេសមកទេគឺវិនហេរចនាដីស្មិតនេះគឺរបស់កូនខ្មែរយើងពិតប្រាកដតែម្ដង អរគុណ អូបើអញ្ចឹងខ្ញុំពេញចិត្តហើយ បាទ ប៉ុន្តែថ្ងៃហ្នឹងឲ្យកូនចៅឲ្យក្រុមការងារនេះចុះទៅផ្ទះខ្ញុំ បាទបាទ ដើម្បីបោះវែងទៅបាទហើយ បាទ រចនាប្លង់រចនាម៉ូដអីឲ្យហើយទៅបើពេញចិត្តខ្ញុំចុះកុងត្រាយកមក បាទបងបាទបាទ តែថ្ងៃហ្នឹងណា បាទបាទបងបាទបាទ បាទ